សំខាន់ថាគុំទូលសួរថាតើអ្វីជាយុត្តិធម៌សម្រាប់ជីវិតក្មួយប្រុសមិញសួរថាជីវិតមានយុត្តិធម៌ទេឆ្លើយមិនចេញទេហើយសូមឆ្លើយពីយើងរស់នៅក្រោមប្រព័ន្ធពីរគឺប្រព័ន្ធសង្គមមនុស្សលោកនិងក្រោមប្រព័ន្ធច្បាប់ធម្មជាតិបើនិយាយអំពីប្រព័ន្ធរបស់សង្គមមនុស្សលោកនេះគ្មានសង្គមណាដែលមានយុត្តិធម៌ 100% ទេសូមចាំអាហ្នឹងពីណាក៏ដោយគ្រាន់តែមានប្រព័ន្ធយុត្តិធម៌នៅតំបន់ស្រុកនេះអាចខ្ពស់ជាងនៅតំបន់នេះឬប្រទេសនេះទៅប៉ុណ្ណោះតែបើនិយាយអំពីប្រព័ន្ធរបស់មនុស្សលោកនេះគ្មាន 100% យុត្តិធម៌ទេតែបើសិនជានិយាយអំពីច្បាប់ធម្មជាតិជីវិតរបស់យើងនេះគ្រប់គ្នានៅក្រោមអំណាចនៃច្បាប់ធម្មជាតិគឺមានយុត្តិធម៌ 100% មិនថាអ្នកឯងជានរណាទេឲ្យតែអ្នកឯងកើតមកគឺអ្នកត្រូវតែចាស់ត្រូវតែឈឺឬត្រូវតែស្លាប់ធម្មជាតិអានឹងយុត្តិធម៌អត់វល់បានទេអត់មានអញ្ចឹងឆ្លើយខ្លីមួយណាឆ្លើយខ្លីពីរសំខាន់ថាគុំទូលសួរថាតើអ្វីជាយុត្តិធម៌សម្រាប់ជីវិតក្មួយប្រុសមិញសួរថាជីវិតមានយុត្តិធម៌ទេឆ្លើយមិនចេញទេហើយសូមឆ្លើយពីយើងរស់នៅក្រោមប្រព័ន្ធពីរគឺប្រព័ន្ធសង្គមមនុស្សលោកនិងក្រោមប្រព័ន្ធច្បាប់ធម្មជាតិបើនិយាយអំពីប្រព័ន្ធរបស់សង្គមមនុស្សលោកនេះគ្មានសង្គមណាដែលមានយុត្តិធម៌ 100% ទេសូមចាំអាហ្នឹងពីណាក៏ដោយគ្រាន់តែមានប្រព័ន្ធយុត្តិធម៌នៅតំបន់ស្រុកនេះអាចខ្ពស់ជាងនៅតំបន់នេះឬប្រទេសនេះទៅប៉ុណ្ណោះតែបើនិយាយអំពីប្រព័ន្ធរបស់មនុស្សលោកនេះគ្មាន 100% យុត្តិធម៌ទេតែបើសិនជានិយាយអំពីច្បាប់ធម្មជាតិជីវិតរបស់យើងនេះគ្រប់គ្នានៅក្រោមអំណាចនៃច្បាប់ធម្មជាតិគឺ